សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលមារីស៊ីអិលដោយតទៅត្រឹមបី២៣ឆ្នាំតារាចម្រៀងយ៉ន២៣សន្យាបែបនេះក្រោយខ្លាយជាឪពុករបស់កូនប្រុសស្រីពីរនាក់បាត់មិនសូវមានជីវភាពធូរធារខ្លាំងក៏ពិតមែនតែអតីតម្ចាស់ពៀននៅក្នុងកម្មវិធីខាងកម្ពុជាក៏ថៃឡែនរដូវកាលទី១ការពីឆ្នាំ២០១៤យ៉ន២៣បានសម្រេចចិត្តយកកូនជាបន្តបន្ទាប់ដែលថ្មីថ្មីនេះភរិយារបស់លោកទៅសម្រាលកូនស្រីទី២ដោយសុវត្ថិភា
ាក់ថាចាប់ពីពេលនេះតទៅលោកឈប់បាក់ទឹកចិត្តនិងធ្វើខ្លួនឲ្យខ្លាចជាប្តីល្អនិងឪពុកល្អទោះមិនមានកាយសម្បត្តិគ្រប់គ្រាន់តែលោកយ៤២៣ក៏ជាបុរសដែលមានសំណាងប្រុសទទួលបានការស្រឡាញ់ពីសំណាក់នារីដ៏ស្រស់ស្អាតម្នាក់ហើយពេលនេះលោកក៏ទទួលបានចំណងដៃកូនប្រុសស្រីដ៏គួរឲ្យស្រឡាញ់ចំនួន២នាក់ថែមទៀតផងអ្វីដែលជាការកត់សម្គាល់ថ្មីៗនេះយ៤២៤បានបង្ហោះសារដែលមានអត្ថន័យថាខ្ញុំយ៤២៤មិនបាក់ទឹកចិត្តទៀតនោះទេព្រោះមានប្រពន្ធនិងកូនល្អនៅក្បែរប្រពន្ធសំឡាញ់របស់បងអូនជាកម្លាំងចិត្តប្រពន្ធបងអូនជាកែវភ្នែករបស់បងរីឯកូនប្រុសស្រីទាំងពីរកូនគឺជាបេះដូងថ្លាមប្រមាត់របស់ប៉ាម៉ាក់3នាក់នេះហើយដែលតែងតែលើកទឹកចិត្តនិងផ្ដល់ជាកម្លាំងចិត្តធ្វើជាកែវភ្នែកឲ្យខ្ញុំរហូតមកបងបដិញ្ញានឹងធ្វើជាប្តីល្អធ្វើជាឪពុកល្អធ្វើជាមេគ្រូសាល្អជាមួយនឹងការសន្យារបស់អតីតម្ចាស់ពៀននៅក្នុងកម្មវិធី Cambodia Got Talent យឿនពិសីបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមមានការត្រេកអរនិងជូនពរដល់រូបលោកគ្រប់គ្នាហើយអ្នកខ្លះក៏បានលើកសរសើរដល់លោកដែលមានវ័យទៅតែ23ឆ្នាំតែមានគំនិតចាស់ទុំចេះគិតសុភមង្គលគ្រួសារបើតាមការលើកឡើងរបស់អតីតម្ចាស់ពៀនរូបនេះបានឲ្យដឹងថាលោកនិងភរិយាបានសម្រេចចិត្តថប់យកកូនទៀតដោយភរិយាបានការពារដោយការចងដៃស្បូនគេចាំបានថាយឿនពិសីបានសម្រេចរៀបការទៅតាមប្រពៃណីខ្មែរជាមួយភរិយាដែលជាแฟนក្រោយពីបានស្វែងយល់ចិត្តថ្លើមគ្នាប្រមាណជាមួយឆ្នាំអ្នកទាំងពីរបានរៀបការកាលពីដើមឆ្នាំ2021